គោរពនិងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសម្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាអ្វីដែលយើងចង់ឃើញបានឃើញហើយពេលនេះប្រពន្ធលោកសវណ្ណរធីបានទៅជួបស្វាមីហើយតែជួបក្រោយពេលដែលគាត់បានសាងផ្នួសដោយប្រពន្ធជួបសារយ៉ាងខ្លីថាក្រោយពេលដែលទទួលបានសេរីភាពចេញពីពន្ធនាគារមកវិញលោកសវណ្ណរធីមិនបានបង្ហាញរូបភាពជួបជុំជាមួយនឹងប្រពន្ធកូនរបស់គាត់នោះទេរហូតធ្វើឲ្យមហាជនមានចម្ងល់យ៉ាងខ្លាំងថាហេតុអ្វីចេញពីគុកមកវិញបែរជាមិនឃើញទៅជួបប្រពន្ធអញ្ចឹងរហូតមកដល់ថ្ងៃទី10ខែតុលាឆ្នាំ2020ក្រោយពេលដែលលោកសវណ្ណរធីបានសាងផ្នួសជាព្រះសង្ឃទើបយើងបានឃើញវត្តមានប្រពន្ធរបស់លោកបងសវណ្ណរធីបានទៅជួបលោកនៅឯវត្តដើម្បីយកចង្ហាន់ទៅប្រគេនក្រោយពេលប្រគេនចង្ហាន់ដល់លោកបងសវណ្ណរធីរួចហើយទើបភរិយារបស់លោកបានបង្ហោះរូបប៉ុន្មានសន្លឹកអមមកជាមួយនឹងសារមួយឃ្លាយ៉ាងខ្លីថាមកប្រគេនចង្ហាន់លោកបងតាមរយៈរូបភាពដែលយើងបានឃើញគឺប្រពន្ធរបស់លោកបងសវណ្ណរធីគាត់យំឡើងហើមភ្នែកដោយសារតែនឹករលឹកប្តីខ្លាំងពេកពិបាកនឹងទប់ចិត្តពេលឃើញរូបភាពនេះហើយស្ទើរតែទប់ទឹកភ្នែកមិនចង់បានចាអត្ថបទនេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចាសូមអរគុណសូមជម្រាបលា